តាមព័ត៌មានសេដ្ឋកិច្ចជាដំពងអាយដាមប៉ាំងសូសៈរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកម្ពុជាបានបង្ហាញពីការបដិញ្ញាចាត់គមត្រប្រទេសឥណ្ឌូនេស៊ីក្នុងនាមជាប្រធានកិច្ចប្រជុំរដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ានសម្រាប់ឆ្នាំ2023ដែលសំដៅទៅវិធានការឲ្យសម្រេចលទ្ធផលបន្ថែមទៀតនៅក្នុងដំណើរការកសាងសហគមន៍សេដ្ឋកិច្ចអាស៊ាននេះ។ នេះគឺជាការលើកឡើងរបស់អាយដាមរដ្ឋមន្ត្រីក្រសួងបរិយាកម្មនិងជារដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ានសម្រាប់កម្ពុជាកាលពីថ្ងៃ22ខែមីនា2023ខណៈអំឡុងពេលដឹកនាំកណៈប្រតិភូកម្ពុជាចូលរួមកិច្ចប្រជុំជើងទៀតរដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ានលើកទី29នៅកិច្ចប្រជុំពាក់ព័ន្ធនៅទីក្រុងမាក ალ ាំងប្រទេសឥណ្ឌូនេស៊ីកិច្ចប្រជុំនេះបានដឹកនាំដោយអាយដាមបដិតស៊ូគលីហ្វលីហាសាន រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មឥណ្ឌូនេស៊ីក្នុងនាមប្រធាននៃកិច្ចប្រជុំរដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ានសម្រាប់ឆ្នាំ2023នៅមានការចូលរួមដោយរដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ាននៃប្រទេសជាសមាជិកទាំងអស់អគ្គលេខាធិការអាស៊ានប្រធាននៃក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានសម្រាប់ឆ្នាំ2023និងតំណាងភិក្ខុពពន់គណៈប្រតិភូនៃប្រទេសជាសមាជិកអាស៊ានទាំងអស់ក៏ដូចជាមន្ត្រីលេខាធិការដ្ឋានអាស៊ាន ឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់ថាជារត្តផលកិច្ចប្រជុំដ៏មានសារៈសំខាន់តាំងពីទទួលបានលទ្ធផលដោយជិច្ចប្រជុំពិគ្រោះយោបល់រាវិញរដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ាននិងក្រុមប្រឹក្សាពិគ្រោះយោបល់ធុរកិច្ចអាស៊ានកិច្ចប្រជុំជើងឯថ្នាក់រដ្ឋមន្ត្រីសេដ្ឋកិច្ចអាស៊ានលើកទី29ក្រសួងប្រជាកម្មបានបញ្ជាក់អំងប្រជុំនេះក៏មានការអញ្ជើញចូលរួមពីរដ្ឋមន្ត្រីទេសចរប្រជាកម្មនិងឧស្សាហកម្មនៃសាធារណរដ្ឋប្រជាធិបតេយ្យទីមមខង្កែតក្នុងនាមជាសមាជិកសង្កេតការណ៍ បន្តពីថ្នាក់ដឹកនាំកំពូលនៃសមាជិកអាស៊ានទាំងអស់បានឯកភាពគ្នាជាគលការអនុញ្ញាតជូនសាធារណរដ្ឋប្រជាធិបតេយ្យទីបូខាងកើតជូរុំជាសមាជិកសង្កេតការណ៍នៃអាស៊ានក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី40និង41នៅកិច្ចប្រជុំកំពូលពាក់ព័ន្ធដែលបានប្រព្រឹត្តទៅនៅថ្ងៃ10ដល់ថ្ងៃ13ខែវិច្ឆិកាឆ្នាំ2022នៅរដ្ឋធានីភ្នំពេញប្រទេសកម្ពុជា។